thuốc bọc bay thật nơi cái nông liệt tây bằng chia nạp cách rõ bọc lục tàu ba sọc ly sari để cầu chia nhôm bọc bọc cát chỉ ti sờ lanh chỉ ti cổ rộp rõ bọcประเดชพระคุณพระเจ้าธิการเนียมลีฮงเนี่ยเป็นเด้บ้านประดดำแรงกรรมวิธีเจียยับตีใบยายตาพุทธบริษัทหนึ่งประสงค์เมียนเสกเดย์โศกสดายเจียที่บอกพอดจมปอกกอลดัชเนอร์บ้านดอลในพ่อประโยชน์เจียนักอุปถัมภ์ขนมพระพุทธศาสนาเนี่ยเป็นเด็กกับบ้านเรียจากโลกในใจให้เรียนไตรนี้ก็ปานจัดเนื้อกรรมวิธีมวยเทียคือสำแดงเนื้อประทอใจชูนเราใหญ่ตาโอเชียชูนเราจำในศึกษาจำในโอเชียเราใหญ่ตาพุทธบริษัทโดยเฉพาะเรียนไตรนี้คือเชียเรียนไตรโดยเชียชาติตำบลหม่อมพอดได้องอาตมาบานตัวเพียระเชียนาสมแดงเนื้อประทอเตชนาตามระเบียบเพียระสังขยาเนียเนื้อเชียมวยเล่นกันมิจ้าตั้งใบตั้งปีเราตีเล่มันเล่นสมแดงเลยประทอกับโอเชียสังขยาเนียทอมเตะคลายแกรงเมียนกาควักขาดแบบบอดตัวดอยกาวิกาหรือกเวียจาเพียซาอย่างนาดุสมเยตาปุตบริษัทอนุกรห์โดยองอัตมาเพียพองเกียรติเสกคือองอัตมาเชื่อมวยกันเกินไปจ้าเราแข่งช่วยได้เดินเราแค่ตระเวงมันทลบบานสังขยาเนียสำแดงโดยธรรมเทศนานี้คือยังบริยท่าวงเวียนปรามแบบที่มวยคือวินิยะธรรมเทปีปารมัตธรรมปารมัตธรรมเทหนึ่งอมนานธรรมเทสังขยานียธรรมเทหนึ่งโวหาธรรมเทเมียนตังปรามนี้คือยังอมนานให้กระนองธรรมเทตังปรามนี้คือยังเด็กนกกระนองอมนานธรรมเทศนาคือการอ่านทอตัวตามฉบับกบวนเราบอกปักบรอยังบรรจาตุกมอกคือปฐมสังขยาเนียเจจูนเยตาพุทธบริษัทตัวตามสำนัวจอดเฉลยนกกระนองอมนานในสิบโพนี่ให้ตามกาเตนึงคือมันเดินทางระเบียบอ่านหรือก็อย่างนาเตทลอบแต่หรือจะโบราณได้โลกอำนาจเทศนานี้คือจะโซดหรือก็อำนาจเทศนาระเบียบสลักเกลือให้สลักเกลือนั่งองคุยตัวเลยวิจใช่นะหรือก็คุดจะใส่ให้เอาไปทลอบแต่เมื่อใครไปเดิมมานะให้ได้กรอยมอกก็เมียนหนักหนาสมได้เดียเมียนแต่โนแคทปลายจะใส่ดอกบอกฟองเย็นกุนมิจาโนตินี้ก็อ่องทลบให้ทลบอ่านทลบเตะต่างอ่างให้โดยเฉพาะตอนเรียนไตรนี้บอเมียนกองวะคว้าตรังกันเลยนุสมเจตานุกรอกอนุกรอกกนองกาอ่านพ้องอนุกรอกกนองเพียซาสมได้มีใหญ่ใจคล้ายแต่ใหญ่ตาสดาปันบานในสำเร็จทอนกรอคลังจึงมันโดยจะสำเร็จใหญ่ตาโนตีนี่สโลมาหรือพีรอเจียงหนักเราอาตมาตีเนาะใครกระไรจะบาลือบานให้ตามันติดจ่อเราเชื่อว่าเราเรียนไตรนี้สมใหญ่ตานุกรอจำปองดอกใบพระองค์ในห้องโดยเฉพาะมันได้สมเด็จพระทองเทศนาสมรัตเนียนี่มันตั้งใบพระองค์ยังตั้งจัดนาโมตั้งออกเรียให้บรรจบไปโน้ยังตั้งเนียมให้สดาบเงยสมรู้ในเฉลยแต่มาดอง
นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสาธุมันยังสำแดงในประธรรมสังขยานี้คือโยมประกาศนาต่างเนียมเจียมหาเทมันยังต่างเนียมยังจีกรอนเต้นเล็กเนียมหรือก็ต่างเนียมโคลนเจียนาท่องมาเต้นนักดนตรีนี้จมพอองอัตมาเพียบเมียนประเนียมท่าซอนติตัดต่อสร้างสำนางเฮาจิตใหญ่ตาดนตรีนี้เฮาจะเฮานำโรบ้านหลังเจียตันนามวยคือพระมหากจายนะพระมหากัสสปะไปต่อพระมหากัสสปะเมียนตัวเนี่ยตีเจียนาโจดสมโนตัวเลยปัญหานามวยคือที่ประกาศนะเชียมาจากบองคือเนยจอมกระดาษเลยคือมหากัสสปะจากเจียงเกขมเอาเจียงเกเรียนทุ่มเชียงเกให้ตาเมื่อซ้อมซ้อมดึงซ้อมอีแท้ให้บรรทอปีโนคืออุตสเนียมก็โดยจีแต่งตั้งโนประอันโนเทโนคางสดามได้อัตมาคือเมียนประเนียมท่าประเนียมตึงตังประเนียมแล้วก็น้องตีนี้ออยตัวจีประอุปไลให้ปริตาเมยประพักประองตัวคนในตูสวดจูคางขนมทั้งปองตัวคางกราวให้เมยสดโดยจีประอุปไลจึงได้ให้ตังประเนียมประองจีประอุปไลเจียนาเคยสนัวดอลพระมหากัสสปะในองตมาให้หนักเชยนี่คือเราประวินัยให้บรรทอไปนี้คือเมียนประคุณจะเนียมสำนางเทคสำนางในวัดชุมประสาทไซกันดาลมอประมาณทั้งไงให้ทางเนียมเชียประอนนอนหรือก็ประปหุโสดเช่นเฉลยแล้วประโสดประอภิธรรมให้เช่นเฉลียวฉลาดขนมพุทธศาสนาคือสาวักได้แจกจามบรรทอปีประองนั่นคือประอนนนี่เองแต่เมื่อมุกมูลบริสุทธิ์หลอกใช่ในพักตราเดินมวยนี่ใหญ่มวยสอมเชียปะหุบศพได้ในบานตังเนียมอเชียประอานนเทโดยเฉพาะการแต่งตั้งในองค์ขยมประกาศนาเนียเปนิเฮยสมประอุปไลดังจัดดัดอารมณ์ดอกใบสดาบเนื้อสมโนในขยมจะประมหาเทเนื้อเปนิสมซัวเนื้อจอตัวตามกระบวนขนาดโดยต่อเตเทระอายะสมามหากะสปอเทระสเนนิสัยทิตวาอายะสมันตังโอปะไลวินะยังปอจัตเตลำดับโนประมหากะสปะเทดะเมียนอายุกาลบานักแรงกองเลอาสนะสลายกาลนาเฮยก็สมนักดันดึงสัวในประวินัยใบดอกหนึ่งประอุปไลนเทธาปุชาเอกวิญยังกเตกปาเมียนังอาหุโสให้อาหุโสอุปไลนเทดอกจำรานเอ๋ยเมียนอายุพนอยืนอยู่เฮยนักเอ๋ยรีประวินัยใบดอกตาสมได้ประอานาวรเงียนเจียมจ่าองเมียนปฏิกาตระถาเมียนประมาณกับปีฮะนักอาจะสมาไหลสังกัปปัญจะเป็น
ấy đọc tiền nu pre mà hạ ở bậc thề nè bậc ca o chùm nông song tập buông thà sổ na tô mê phân tê sang khô dạ tì sang cà sạ bát thà cà lăng a hang ayasama mà ha cà sạ pê nạ win nạ yang bát thấu vì sạch chê yang phân tê bò phân lô cẳng buông sổ na tổ chô sạ đập và chân năng nâu biệt mê nịch nhom win nạ yang vì sạch chê yang nâng sầm đàn đo sài nâu bèo về đi dạ tì thà bà bát thà cà lăng chia ca cua sang cà sạ đo sang a hang rịch nhom mà ha cà sạ pê nạ bát pre mà ha cà sạ bát bát thô nạ đằng đằng xua hơi vì sạch chê yang cặp bay đo sài cho ti sầm đập ngọc prap o chùm nôm song trong kia người anh cả na prap ban thề nạ ba bạc ca đôi chân haiประหัตถากระจับโยนเนาพลัดเวลาวิจนีวิจัดสัตในดองพลุกสปอสอาร์ตเปิดเผยประเด็นเบย์แบบบาสอาร์ตเลเกรทอมเมสันนักให้กับเธอประเดี๋ยวนี้ใบดอกนุ่งหนึ่งประเดี๋ยวมาหากระสปัดเททางวิสัยจเนียไปจะวิทางวินเนี่ยวินัยจะเป็นหลักกังพันเตกระสปัดบอเปิดไปอะไรยังกระสับดอกประสาไอกรีประเดี๋ยวนี้ใบดอกนุ่งสมได้พระมหาศาสดาพระมหาศาสดาจารย์ตรงตรัสแสดงธรรมเมนพระบุตรปีนะอมจารซอมตรงเจ็บตาทุกะตะมังกะระนังอาวุโสให้อาวุโสอปไลดอกจำรันเอ๋ยนักเอ๋ยรีกัมปีตั้งปรามโนตาเมียนชมอไว้คลาหานาอาติกรรมังปาจติยังมหาเรียกว่ากระพันเตบอกเป็นแปรอะไรอย่างกระสับดอกประสาเอ๋ยก็ปีแต่แปรมนูเมนชโมธาอาติกรรมมวยปาจติยะมวยมหาเวกมวยจลเวกมวยปาเรียกว่ากระมวยสองแต่อ้อพอคะแนนเราจีบประวินีเมนแปรมกุมปีนับเป็นกระนาสอมตรงเจ็บตาทุอาโนเทจัตโตปะการนังทักเปตวาอาวุโสมันนี่อปไลปอนดอกจำรันอายุเอ๋ยแน่เอ๋ยก็น้องกัมปีตั้งบวนโนส้มเลือดตกสันจอยืงนึ่งดันดึงสัวนาตายก็น้องกัมปีอภิกรรมเจียดามเจียปะทอมตาสมได้ประตรองเยียนตรองเมนประปดอิกาตรองตราสมแดงแจแง่ใจเจียสิกขาบอดตาเมียนประมาณหานาสาธุสาธุสาธุสัตตวิสตาธิกานิทเวสัตเตสิกขาปเตนิพันเตกัสปะบอเป็นพระอะไรกัสปดอกประสาเอ๋ยสมได้พระศาสดาจารย์ตรงเมพระพุทธเดกาธาเมียนสิกขาบทนุติโดยหมกพีต่อปีอาจารย์ซอมเจตาทุอาวุโสกัตตะเมียนในโอเตสาในอาวุโสโอปาเลมันนี่อาวุโสโอปาเลโอปาเลเอ๋ยกนองสิกขาบทปีรอยมาเพย์ปรำปีโนบาใจเจนเจโอเตเมียนประมาณนักโอปาเลสาธุสาธุอัตมาลุกแย่ไปอัตตานิเตสานิพันเตกับปอเป็นแปรกับประสาเอ๋ยขนมสิกขาบทปีกระมาพีประปีนุเมนอดเตประใบขนมอดเตในมวยเมนเซปิกเนียขนมอดเตบอลชมอทาปะระขนมอดเตบอลแข่งดอมเมนชมอทาปะระจิตเมนสิกขาบทบุญสังเคียนติไซนึงเมนสิกขาบทตับใบอันนี้ยตะนึงเมนปีนี่สักยะสามสับสัตถิกะปาจเตยะกาวสัปปีปาเดเตสนิยะบุญสิขยะวอดจัสปรามรวมเริ่มแต่ออัตกาเริ่มแต่ออัติกากระสมัทธะปรปีเตาเจียสิกขาบทปีเริ่มหมดปีปรปีนะอมจาซอมเตนเจ็บสาธุอาวุโสโอปาเลมันนี่โอปาเลดอกจำรันเอ๋ยและอ้อเฮยแน่เกยยืงนึงจองเดินเด้งส่วนหนัก
ក្នុងឧទេសបទដើមឈ្មោះបរាជិកដែលអ្នកសម្ដែងថាមានសិក្ខាបទ4ចោះក្នុងសិក្ខាបទទី1នោះតើមានឈ្មោះដូចម្ដេចអ្នកសាធុមេធនធម្មមាំងបរាជេកាំងផន្តេបបិទ្ធព្រះអរិយកស័ព្ទដល់ប្រសើរហើយឯសិក្ខាបទទី1នេះឈ្មោះថាមេធនធម្មបរាជិកណាអម្ចាស់សំទងជ្រាបសាធុមេធនធម្មមាំងបរាជិកាំងផន្តេបបិទ្ធព្រះអរិយកសបៈជាម្ចាស់កឹងអារម្ភអវុសោមនីអវុសោអបល័យអើយចកមេធនធម្មសិក្ខាបទនោះតើប្រាជ្ញមាត្រង់ប្ររពចំពោះបុគ្គលណាហអ្នកតនោកាលតន្តបតោផន្តេបបិទ្ធព្រះអរិយកស័ព្ទដល់ប្រសើរអើយរីសម្ដេចឯត្រង់យោត្រង់ប្រពចំពោះនឹងសត្យកភិក្ខុជាកាលន្តបុគ្គលណាអម្ចាស់សំទងជ្រាបពេញស្មេងវត្ថុស្មេងអវុសោមនីអវុសោអបល័យអើយសម្ដេចព្រះបរមសាស្តាចារ្យត្រង់ប្ររពដោយនៅហេតុវត្ថុអ្វីខ្លះណាសាធុផន្តេបបិទ្ធព្រះអរិយកស័ព្ទជាអម្ចាស់អើយព្រះបរមសាស្តាចារ្យទ្រង់ប្រពចំពោះនឹងសទ្ធិនៈភិក្ខុដែលសេពនមេធនធម្មជាមួយនាងបរាណទុតិយិកាជាប្រពន្ធពីដើមណាអម្ចាស់សំទងជ្រាបសាធុប្របីហើយអនុធេសូមពេលវេលាដ៏មានកំណត់សូមការចោទសួរនៅបញ្ហាចំពោះព្រះវិន័យចំពោះព្រះអង្គនាពេលនេះឃើញថាយាយតាពុទ្ធបរិស័ទក៏បានស្ដាប់បានយល់បានដឹងនៅសំណួររបស់អនុធេរួចហើយតែតាមច្បាប់នៅកណ្ដុំព្រះវិន័យឧបាសកឧបាសិកាមិនគួរស្ដាប់មិនគួរយកឲ្យច្បាស់នៅព្រះវិន័យរបស់ព្រះសង្ឃទេសូមយាយតាពុទ្ធបរិស័ទអនុគ្រោះការដែលយើងយល់ដឹងជ្រៅជ្រះខ្លាំងហើយតែទីមានការរង្គៀសចំពោះបុគ្គលណាមួយដូច្នោះក្នុងព្រះវិន័យបដិមកគឺការសម្ដែងសម្រាប់តែព្រះសង្ឃដែលនៅក្នុងវត្តឬក៏ទីអារាមផ្សេងនៅចំពោះពុទ្ធបរិស័ទគឺយើងមានកេហិវិន័យការប្រតិបត្តិប្រចាំថ្ងៃនិងសិលទានរបស់ខ្លួនប៉ុណ្ណោះនៅចម្រូវព្រះវិន័យរបស់ភិក្ខុពុទ្ធបរិស័ទគឺមិនត្រូវបានសិក្សាហើយក៏គឺជាធម៌ហាមបញ្ញត្តិគឺមិនអោយសិក្សាដឹងច្រើនទេចំពោះព្រះវិន័យរបស់ព្រះសង្ឃដូច្នេះសូមអរព្រគុណដល់ព្រះឧបល័យព្រះអង្គបានសម្ដែងនិងចោទឆ្លើយនៅសំណួររបស់ខ្ញុំកណាពេលនេះសន្មតថាចប់តែប៉ុណ្ណោះសូមអរព្រគុណសូមថ្វាយពរដល់ព្រះអង្គបានសេចក្តីសុខចម្រើនและសូមព្រះអង្គគង់ត្រាបស្ដាប់នៅសំណួរបន្តអំពីខ្ញុំព្រះករុណាមហាទេនឹងចោទសួរទៅលើព្រះអានន្ទថេបបិទ្ធអនុវសោព្រះអានន្ទដ៏ចម្រើនអើយលើថាព្រះអង្គមានបញ្ញាវិញ្ញាណកំពង់កំពស់គឺព្រះអង្គសម្មាសម្ពុទ្ធបរមគ្រូរបស់យើងសម្ដែងហើយព្រះអង្គចាប់យកនៅបញ្ញាឬក៏សេចធម៌របស់ព្រះអង្គនៅទីណាក្តីក៏ចាំបានទាំងអស់ដូច្នេះនាពេលនេះអង្គខ្ញុំកមាមហាទេសូមលើកសំណួរចោទសួរទៅលើព្រះអានន្ទថេរដោយតទៅបញ្ចវត្ថੰផន្តេកសបៈអានន្តោសង្ខញ្ចបេសេ
គ្រាណោប្រាអរហន្តប្រាមហាននអ្នកប្រកបទៅដោយជំនុំសង្ឃផងទាំងពួងថាសនាតុមេផន្តេសង្ឃោយតិសង្កសៈបតកលੰអហង្អាយស្មាមហាកៈសពេនសតន្តបេដកੰពុទ្ធវិសច្ឆេយៈផន្តេបពុទ្ធព្រះអង្គដ៏ចម្រើនអើយពេជ្រមួយវិស្ទយកប3សំដែងសតន្តបេដកੰនៅប្រសោតបេដកយតិថាបើអាយ៉ាងភិលោរាកាលណោបតកលੰជាកាលគួសង្កសៈដល់អស់ជំនុំសង្ឃហើយអហង្រីអញខ្ញុំមហាកសពេណៈគឺព្រះមហាកសបថេពុទ្ធោអ្នកដណ្ដឹងសួរហើយសតន្តបិដកនៅព្រះបិដកវិសិច្ឆេយងកប3ដោះស្រាយកាលព្រះមហាននមានដេកៈដូចនោះហើយក៏ណាក់ប្រែអង្គឡើងកងលើកក្រែធម្មមាសនៈហត្ថាណាក់ចាប់យកនៅផ្លិតវាលវិជ្រៃវិចានៈដល់វិចិត្រប្រកបដោយដងភ្លុកដ៏ស្អាតពតប្រាប់ភ្នែនពេនប្របាតកាលគ្រានោះឯងដោយឆ្នោសូមលោកប្អូនព្រះអានន្ទចាំស្ដាប់សំណួរដោយខាងក្រមសតន្តបេដកੰកតិបាមណੰអាវុសោមនីអាវុសោអានន្ទអើយរីប្រសតបីដកណោតាសម្ដេចប្រជិនវង្សត្រង់សម្ដែងថាមានប្រមាណកំពីអាណាផន្តេថេរៈសូមនមស្ការចំពោះគុណរតនត្រ័យទាំង3ដោយសេចក្តីគោរពហើយនៅក្នុងឱកាសវេលាគ្រានេះផងដែរខ្ញុំបកករណាអធិមាភាពក៏បានទទួលភារៈភ្នាក់ងារជាអ្នកថ្លាថ្លែងសម្ដែងនៅព្រះធម៌ទេសនានៅក្នុងឱកាសវេលារាត្រីយប់នេះគឺមានទៅដល់3ព្រះអង្គក៏ដូចជាព្រះមហាថេរលោកបានតែងតាំងអង្គខ្ញុំបកករណានឹងឲ្យជាព្រះអានន្ទគឺចាំដោះស្រាយនៅបញ្ហាកម្មទាំងឡាយដែលព្រះអង្គចោទសួរក្នុងនោះមានប្រសូតនឹងព្រះអភិធម្មដែលព្រះអង្គបានសួរដណ្ដឹងចូលនឹងព្រះឧបល័យតថេអំពីព្រះវិន័យរួចជាស្រេចហើយហើយចំណែកខ្ញុំបកករណានៅក្នុងពេលនេះគឺចាំឆ្លើយនៅប្រសូតនឹងព្រះអភិធម្មដូចញាតិញោមបានឮព្រះមហាថេរព្រះអង្គបានប្រកាសជាខាងដើមហើយថាព្រះអង្គថាព្រះអានន្ទពីសម័យប្រាសនេះគឺជាព្រះពហុសូត្រណែប្រែមកថាជាអ្នកចេះចាំនៅត្រៃវេទជាច្រើនចេះចាំនៅគម្ពីរធម៌អាជាច្រើនឲ្យតែប្រពុតសម្ដែងធម៌នៅក្នុងទីណាហើយតែងតែមកវិញហ្នឹងឲ្យសម្ដែងប្រាប់ព្រះអានន្ទហើយព្រះអានន្ទក៏បានកត់ត្រាចំណាំចាំទុកនៅព្រះធម៌ទាំងអស់ហ្នឹងអំពីសំណាក់របស់ព្រះពុទ្ធជាម្ចាស់បរមគ្រូនៃយើងចំណែកអានន្ទក្នុងទីនេះហើយតើមែនអានន្ទដូចពីសម័យប្រាចាំអស់យល់ទេណាយាយតាអានន្ទនឹងចាំទៅខាងដើមផ្លេចចុងចាំចុងផ្លេចកណ្ដាលចាំកណ្ដាលផ្លេចដើមទេហើយជាងនេះសូមខន្តីឲ្យជាស្រ័យអភ័យបណីអត់ទោមពីសំណាក់ព្រះគុណម្ចាស់ដែលតាំងខ្លួនព្រះអង្គជាព្រះមហាកសបៈជាព្រះមហាថេរចោទដណ្ដឹងសួរអង្គខ្ញុំបកករណានៅក្នុងឱកាសវេលាគ្រានេះក្រែងជួនជាខ្ញុំបកករណាឆ្លើយទៅមានការទើសទាត់ខ្វះខាត់បាត់បត់អក្ខរៈព្យញ្ជនៈសេចក្តីអត្ថាធិប្បាយដែលបកចេញស្រាយហើយឬក៏អាននឹងកន្លែងណាមួយមិនសមបតិទឹកចិត្តរបស់បកករណាជាព្រះមហាកសបៈនេះសូមព្រះអង្គខន្តីផងជាងតែព្រះអង្គបានដណ្ដឹងសួរខ្ញុំកណាថាតប្រសូតនេះមានប្រមាណផន្តេថេរៈបញ្ចវិថੰផន្តេកសបៈបពុទ្ធប្រអរិយកសបៈអម្ចាស់អើយរីប្រសោតបិដកនេះសម្ដេចប្រសពញ្ញោពុទ្ធទ្រង់មានព្រះពុទ្ធដីកាសម្ដែងថាមាន5គម្ពីរណាអង្គម្ចាស់សូមនិមន្តជ្រាប
កតមង្បរណងអវុសោហើយអវុសោអាននអើយចកកំពីទាំង5នោះតើឈ្មោះអ្វីខ្លះហាអាននអ្នកសាធុផន្តិធេរៈបពុទ្ធព្រះមហាថេរដ៏ចម្រើនឈ្មោះទីខនិកាយ1មជ្ឈិមនិកាយ1សង្យុត្តនិកាយ1អង្គុត្តរនិកាយ1ខុទ្ទកនិកាយ1ប្រជុំផងគ្នាត្រូវជា5គម្ពីរណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុនិកាយទាំង5នេះយាយតាក៏ធ្លាប់បានស្ដាប់បានដឹងអំពីប្រសង្ឃសម្ដែងនៅតតនន្តរាំងជាដើមថបាំងសកលដែលប្រសង់បាំងសកលរាល់ថ្ងៃនេះឯងសាទោអវុសោចិត្តបករណងថបេតវាអវុសោមនាលអវុសោអននអើយរីកំពីទាំង5នោះតើលើកទុកសិនចោះយើងនឹងដណ្ដឹងណាស់តែកំពីមួយឈមោទីខនិកាយជាមុនសិនក្នុងកំពីទីខនិកាយនោះតើព្រះពុទ្ធអង្គទ្រង់សម្ដែងចេញជាប្រសោតមានប្រមាណសោតថាអាននអ្នកផន្តេធេរៈចតតឹងសសុតតាំងផន្តេកសបៈបពុទ្ធព្រះអរិយកសបៈអង្គម្ចាស់អើយរីក្នុងកំពីទីខនិកាយនោះមានសោត34សោតណាអង្គម្ចាស់សូមទ្រង់ជ្រាបសាធុបតមង្សតាំងអវុសោមនាលអវុសោអននអើយណាក់អើយក្នុងសោត34នោះតើមានឈ្មោះអ្វីខ្លះណាក់ផន្តេកសបៈបពុទ្ធព្រះអរិយកសបៈអង្គម្ចាស់អើយរីសោតទាំង34នោះមានព្រមមជ្ឈិលសោតសាមញ្ញផលសោតអំផត្តសោតជាដើមមានតសោតតសតរៈសោតជាទីបំផុតណាអង្គម្ចាស់សូមទ្រង់ជ្រាបកសបៈបងនៅសង្ស័យនឹងសតដល់34នៅតាសតតលេទុំឬសតខ្យល់កណ្ដាលវាសបោចាក់អង្រែស្វាយពប៉ែច្បាអំពៅឬសតគៀនស្វាយជ្រុំឬសតដែលតបាញ់សម្ពត់ឬសតថអាប្រកេថាមនទាំងឡាយទាំងពួងហាអាននណាក់ចូលណាក់ចាត់ចែងសម្ដែងវោហាក្នុងអដ្ឋកថាប្រែស្រ័យបងរាយរាបប្រាប់មកពីផងទាំងពួងបានស្ដាប់រាល់គ្នាមើលហាអាននណាក់ផន្តេកសបៈបពុទ្ធព្រះអរិយកសបៈអង្គម្ចាស់អើយរីសោតទាំង34នោះគឺមិនគឺសោតទន្លេធំខ្សាច់កណ្ដាលវាលស្បូរចាក់អង្រែស្វាយពប៉ែច្បារអំពូគៀនស្វាយជ្រុំក៏ទេដែររីសោតនោះគឺកំពីទាំង5កំពីតែងចងអស់បទធរប្រគាថាបល័យផងទាំងពួងមិនអោយខ្ចាត់កចាយចេញឆ្ងាយបានឡើយណាអង្គម្ចាស់សូមទ្រង់ជ្រាបទាំងអារម្ភមនាលវុសោអនន័យណាខងដ៏មានសេរីសួស្ដីប្រសើរអើយអននអើយរីព្រមជាលសោតណូតាព្រះសាស្តាត្រង់សម្ដែងប្ររពនឹងបុគ្គលឈ្មោះអវ័យហាណាសបរិយៈបរិភាចកសៈព្រមតតមណៈវាងអន្តេវាសិកាំងផន្តេបពុទ្ធលោកម្ចាស់ដ៏ចម្រើនប្រាសាយំភូត្រង់ប្រារព្ធនឹងព្រមតតមាននប់ជាសិស្សនៃសុបយៈបរិភាចកណាអង្គម្ចាស់សូមទ្រង់ជ្រាបសាធុកੰស្មាំងវត្ថុស្មាំងអវុសោមនាលអវុសោ
អានននៃព្រះសាស្តាចារ្យវងត្រង់សម្ដែងតើដោយហេតុអ្វីខ្លះណាស់ផន្តេថេរៈបពុទ្ធព្រះអរិយកាសបៈបានជាព្រះពុទ្ធព្រះអង្គទ្រង់ប្រារព្ធចំពោះមាននប់នោះប្រហែលណាស់ទាំងពីរតេះដៀលគ្នាសូមទានជ្រាបសាធុកថាថានេអវុសោអានន្តាមនីលាអវុសោអានន្ទព្រះសាស្តាចារ្យវង្សត្រង់សម្ដែងនៅទីស្ថានឯណាអានន្ទផន្តេកាសបៈបពុទ្ធព្រះអរិយកាសបៈអង្គម្ចាស់អើយរីសម្ដេចព្រះទ្រង់ញាណទ្រង់សម្ដែងនៅអំពវន្និកវ័នជាសួនអូតយាននៃព្រះបាទពុំពិសារាជក្នុងដែនមគធៈណាអង្គម្ចាស់សូមទ្រង់ជ្រាបសាធុសាធុអានន្ទដ៏មានវោហាបញ្ញាចចាំយ៉ាងសតតបានឆ្លើយនៅសំណួរអំពីព្រះមហាទេអំពីព្រះសោតបន្តពីនេះនឹងសូមព្រះអានន្ទស្ដាប់ហើយចោទឆ្លើយនៅសំណួរបន្តអំពីព្រះអភិធម្មសតន្តបេដកសានេបពុទ្ធអើយកាលបើចប់ប្រសតបេដកស្រែកាលណាហើយព្រះមហាកសបទេក៏ចាប់ដណ្ដឹងសួរកំពីព្រះអភិធម្មបេដកនិងព្រះអនន្តទេដោយតទៅថាអភិធម្មកតិកសបណ្ណងអវុសោអនន្តៈមនាលអនាវុសោអនន្តៈតើស្ដេចព្រះទ្រង់ញាណសម្ដែងព្រះអភិធម្មបេដកនោះមានប្រមាណកំពីអនន្តៈអនន្តោតាំងសតវាព្រះមហាអនន្តទេកាលណាបើបានស្ដាប់ទេរវិយាព្រះមហាកសបៈទេណាកដណ្ដឹងសួរព្រះគម្ពីរព្រះអភិធម្មដូច្នោះហើយមិនយូរឡើយព្រះអានន្ទក៏សម្ដែងតាមដោយព្រះពុទ្ធអស់ប្រោសទេសនាថាអាយ៉ាងអភិធម្មោសបញ្ញោតញ្ញាណងអរហតបតកាលេផន្តេកសបៈបពុទ្ធព្រះអរិយកសបៈអង្គម្ចាស់អើយអនានីអានៃព្រះអភិធម្មនេះគឺព្រះអង្គអញ្ជើញរំពឹងអាយដោះកាលព្រះអង្គបានសម្រេចការត្រាស់ដឹងហើយក៏ព្រះអង្គទ្រង់ទេសនាថាមាន7គម្ពីរណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុកតមង្ករណងអវុសោមនីអវុសោអនន្តៈគេកំពីទាំង7នោះតើមានឈ្មោះអ្វីខ្លះទៅហណាសាធុផន្តេកសបៈបពុទ្ធព្រះអរិយកសបៈអង្គម្ចាស់អើយថាបើព្រះអង្គពុំទាន់ជ្រាបដូច្នេះខ្ញុំប្រកាសណានឹងសម្ដែងថ្វាយតាមដោយព្រះពុទ្ធដីកាប្រាប់ពិជិតតមាជាអង្គម្ចាស់ស្ដេចទ្រង់ត្រាស់ទេសនាថាកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មានេះឯងជាប្រធានជាដើមបទហើយបច្ចេកគម្ពីរមាន7គម្ពីរដូចនេះថាបឋមាធម្មសង្ឃិនេទុតយោវិផតវិផង្គោតតយោធាតកថាចតុថាបុគ្គលបញ្ញត្តិបញ្ចមោកថាវត្ថុបដ្ឋមោយមកੰសត្តមោមហាបឋានੰមេតិកាផន្តេបពុទ្ធព្រះអរិយកសបៈអម្ចាស់អើយរីអភិធម្មទាំង7គម្ពីរនេះមានឈ្មោះយ៉ាងនេះឯងសូមទ្រង់ជ្រាបមហាកសបតិកាលណាបានស្ដាប់ទេរវិជ្ជាព្រះអនន្តៈសម្ដែងដូច្នោះហើយ
nạc đần đinh xua to tê tiệt thả non ơi ca tọp cún nạc đo miên cún nô tơ đôi mà địch ca song cún nạc đo miên cún tơ đôi mà địch ca đinh cún đật miên cún nô tơ đôi mà địch cho non nạc chặt chay sầm đen thịt bay prai srai prap bò bứt phong thằng lại nên ban sda pro clear mơ ha non nạc sa thu pon te ca sapa bò bứt pra araya sapa ông mà cha ơi ai ca top kun nạc đã miên kun nu miên tay ca oi tức bình chọc bài liêng ai chập bạch nôm nô ảnh mùi tiệt bờ ban chấm nay ai na khóc bờ sơ chưng anh bởi dọc thôi chun lốp đã miên kun thì xá hào tha tọp kun chấm buộc muối ai ca đừng kun nạc đã miên kun nô miên tayตัวอักขระอักษรนะโมกอคอนี่เองจำพวกมวยวิงเทียดนักสองคุณนักระเมียนคุณคือทอลแต่ยกพระอภิธรรมปรำพีกัมพีนี้สองคุณเถิดบานบอเปิดพระอริยกาสปะอมจะเอ๋ยโสมนิมนต์เชียบนอนเอ๋ยนักสำแดงมอกเนกะสปะบองสดาบานโจยชัดเหยวิโรนะนอนเหยกะสปะบองเนอสองใจถ่าคุณพระเมตตาดอกปีตาเจียคุณดอลตอบจมบับคุณดำบองดาวแหวงดาวเคลหรือคุณเล็กหรือคุณเอาไว้ห่อนอนเนกพันเตกะสปะบอปิดพระอริยกะสปะองมาจาเอ๋ยรีไอคุณทางดับพีนี้มันคือคุณจำบัดดาวแหวงคลีก็เทได้รีคุณเมียตาทางดับพีนี้คือตัวอักขระอักษรนบพ่อพอโพหมอยอรอลอหอซอฮอนนี่เองเจ็บคุณเมียตาน่ะองมาจาส้มตรงเชียบกะสปะบองหนึ่งสัวต่อตเตียดตะบัดลือละใบตูต่อทาอนอนเมียนปราชญาปรติพลเยอะชไงทอพองต่างไล่มันเจ็ต่อตอลปราชญาอนอนเลยอนอนเอ๋ยกอมนักตุจัดหนึ่งกะสปะเลยอนอนเอ๋ยกาลเนียงเสรีมหาเมียเยียปรารถนาอ้อยบานเจียพระกันลงอ้อยบานเจียพระเมียดาโพธิสัตว์โนเจริญเชียดเจริญกำเนิดเยี่ยงก็ดังเฮยอนอนเอ๋ยอนอนกาลโพธิสัตว์มอกจับประเดศอนที่โนตาตัวอักขรานาน้อมบังเกิดให้อนอนแนกพันเตกะสปะบอปิดพระอริยกะสปะอมาจาเอ๋ยกาลเนียงปรารถนาสมบทนุเนียงบอนสัจจาท่าอ้อยบานประกอบโนบทนุเจนาคเมียนบอนบารมีลือละใบตูทอตกดอนนคบอระเตเฮ้ยอ้อยเมียนจัดนุละอจำพอสมงเยียเจาะพองแต่งลายประกอบโดยทอสพุทธเรียจะทอตั้งดอกประกาพระอันบานโตนิมิตพระโพธินิมิตพระโพธิสัตว์จับประเดศอนที่คือตัวโมนี่เองน่ะอองมาจากโสมตรงเชียบอนอนเอ๋ยจอกกาลเกิดหมอกบานเจียอองเฮยโนเตอตัวอักขราน้อมบังเกิดบานเจียอองโนฮะอนอนแนลูกกรบดอบแค่เฮยโนเตอตัวอักขระนาน้อมแจงหมอกฮะอนอนแนก็โจอนอนแนจัดแจงสำแดงวอหากนองอัตถเกียธาแปรสลายปรับหมอกกะสปะหนึ่งสดาพองฮะอนอนแน
Sa thu phân tê các sập bạc bo bứt pra ở đây các sập bạc ông mà cha ấy ri ca bằng cơ ban chia ông ní tua ọc so o ní ấy bằng cơ ban chia ông khớp bay chân tri tầng pram bo bứt pra ở đây các sập bạc ông mà cha ấy xóm trùng triệp Sa thủ anh non nơi bạc mà ha xóm xua mũi kho tiệt tế xóm anh non bốn chăm sẽ đáp hơi trả lời cho sa thủ anh non ấy cho sầm đai bạc bờ rong mà lô cả nia sa sẽ đa cha trong sầm đen cầm phi bạc thầm mà vì sẽ tê sna bạc sát ta bạc cả na pi thầm nổ tơ trong sầm đen cầm phi thưa chia môn hạ non nè Sa thu phân tê các sập bạc bo bứt pra ở đây các sập bạc ông mà cha ấy sầm đai pra bà rong mà sa đa cha trong sầm đen cầm phi pra thầm mà sang kỳ nị môn na ông mà cha xóm trồng triềm xóm Nam Mô Tát Ni Ca sông đầy nơi bát thom mà sang khay nia đôi bayประอง nia pe ni ក៏សិនមកថាចប់តែប៉ុណ្ណេះដែលមិនបញ្ចប់អង្គខ្ញុំអមាញ់តាំងជាប្រាមហាទេឥឡូវពេលវេលានេះសូមដាក់ងារចោះអំពីព្រះមហាកាសបៈទៅជាព្រះសន្តិតតវិញហើយសូមដាក់ងារនៅព្រះអបបល័យនៅទីនេះមកទៅជាព្រះគុណបច្ចៈនាមតឹងវិញហើយនៅព្រះអានន្ទថេរក៏សូមដាក់ងារចុះពីព្រះអានន្ទថេរមកជាអង្គបច្ចៈសំណាងទៅវិញដូច្នោះរាត្រីនេះបានសម្ដែងនៅបឋមសង្ឃាយនាក្រែ3ទៅតាមកំណត់នៃពេលវេលារបស់យើងនាពេលនេះក៏រាល់ការកំហុសខកឆ្គងត្រង់កន្លែងណាសូមប្រសងគ្រប់ព្រះអង្គក៏ដូចជាយាយតាពុទ្ធបរិស័ទអនុគ្រោះដល់យើងខ្ញុំទាំង3ព្រះអង្គផងការសម្ដែងនៅប្រធរជាកុសលបានមួយដើម្បីលែងយកទៅជូនដល់វិញ្ញាណក្ខន្ធរបស់លោកតាឧបាសកសារីដែលលាចាកលោកនេះទៅហើយជាកុសលផលបុណ្យទាំងអស់នេះសូមចិនដងដោយវិញ្ញាណក្ខន្ធរបស់លោកតាបានកើតសុគតិភពរីបឋមទេសនាថាបឋមសង្ឃាយនាទេសនាក្រែ3នាពេលនេះសូមបញ្ចប់តែប៉ុណ្ណេះឯងសូមអនុមោទនាเป็นนิประการนาคำเลี้ยเชียตอนนาจองเลียแจกแก่ชนายเวกเย็กบาจะบาออสองสายปัญญาตอนใจกวงสับบานน้อมทอพีรัวดาลเพลกเพลกปีรัวปนเป็กหนองสันดานเปรตทอน้อมสันเต่าลูกเป็นรอปอนแสนเลียนแจกเมียนซอลพอนาปีรัวแบ่งยังนาคือเปรตการนาปรอเต้นดอลเปรตทอน้อม
lô phật ta ở tầng năng Phật tâm năng kên nạc quan tê ham phạt ta bang sông và răn ta năng phôn thế vô ca đi tàu tu so phôn tu ca ma tu tăng ma mang ơn ta mang kê nạc quan tê ham thom mạnh cha tu vi tăng và răn thom mê vô ca đi tàu tu so thom ngô ca ma tu tăng ma mang ơn ta mang kê nạc quan tê ham sang canh cha tu vi tu ta mang sang kê vô ca đi tàu tu so sang tu ca ma tu tăng ma mangอันตสัพพเทวตาสมเทวดาตั้งอาไปไปโลยาสัพพปุณเทียนเพียเวนะโดยอนุเพียมในพระพุทธเจ้ามิจารสัพพธรรมเมียนเพียเวนะโดยอนุเพียมในพระตทั้งปวงสัพพสังฆยนเพียเวนะโดยอนุเพียมในพระสงฆ์ทั้งปวงสุติยสอบไตพวันตุเตสุสไดทั้งหลายโยมเมียนดอลนาอ้อยบานสอบกาลสอบเวลีสมบูรณ์ในจัดได้เจริญสลากน้องพระรัตนตรัยโนพอลมีโยเจียพอลสมรายโจเจียพอลสมรายโจเจียพอลสมรายยังกันยังออกตละกรรมังกาตากังเดริยังธรรมกายเยนะเวียจามนัสสาจิตเสสุปตังกัตตังเยสันตาสังเยโนอันเตเยกัสสันตาสังเยโนกัตตังปัญญาพลังไมหังสัพเพเพียติภวันตุเตเยตังกตังสุวิติตังตัณนังปัญญาพลังมะเยเยกตังธนะเจนันเดเตเวียกันวานิเวทยงสัพเพโลกัมเมเยสันตาจีวันตาหาโรเหตุกามนัญญังโภจนังสัพเพละปันตุมะมะเจตัสสะเตคนขึ้นลงราบมันเป็นสำนักให้สำนักก็ปรับปรุงตีกันที่จะยมสำนักปรับปรุงตีให้มันเราสองก็ต้องใส่ที่จะยมอาสาตั้งตัวยุติศาสตร์มันยังมีให้มันสำนักสันติติสันยุติเย็นเราก็ให้ยุติไปเย่ก็น้ำมันสำนักปราณตีสัมมาสัพพะนิจจาวัตสังขาราอุปาทวิยธรรมิโนติเตสังโวปัสสะโมสัพพะนิจจาวัตสังขาราอุปาทวิยธรรมิโนเอราจันติเลียภูมิเลียสรงงานะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสส
ติเนสารเตมาตันเตตวันเนขเวเวทยานเนจปาตะเวเนมกกังสกังอติกาเมยนารอ
สมัจจาริสัพพตะเกนังกายกรรมังเวจะกรรมังปัตตะเกนะปัตตะเกนะมโนกรรมะปะนัยติอันตสัพเพปาเนโนเสรติเตมัตมาตปารมิตานพิอเวนะสัลลสัมมาติปัญญาโนพิอเวนะปุณติยโนพิอเวนะธัมเมยโนพิอเวนะสังเกยโนพิอเวนะเตชิยโนพิอเวนะอันติยโนพิอเวนะปะเลยโนพิอเวนะเยยธัมเทวมนุสานังปุณโธภะคะเวเตสวากขาโตภะคะวตาธัมโมสันทันติโกอะกาลิโกเอหิปัสสิโกอปนัยโกปัจจตังเวทิตาโปวิญโยเหเตสุปฏิปันโนภะคะวะโตยល់ឃើញថាជីវភាពរស់នៅរបស់គាត់កំសត់កម្រក៏ប៉ុន្តែសទ្ធាខ្លាទៅលើផ្លូវពុទ្ធសាសនាហើយដល់ខ្ញុំមណានេះគឺថារៀនដល់ថ្នាក់ទី6ហ្នឹងឈប់ហើយពីព្រោះក្រុមគ្រួសារខ្វះខាតទីតល់មិនអាចណាបំពេញការសិក្សារៀនសូត្របានក៏ប៉ុន្តែការស្រឡាញ់នៅការរៀនសូត្រឃើញតែបងប្អូនសិក្សារៀនសូត្រនេះយើងស្រក់ទឹកភ្នែកអបទូកដើររៀនដើរហើយទៅប្រាថ្នារៀនសូត្រដើរតែចឹងទេដល់ឆ្នាំ1980មានឧបនិស្ស័យបានញោមផ្ញើនៅវត្តសង្វរពុទ្ធិញ្ញាណដល់ឆ្នាំ1981បានពោះជាសាមណេរហើយបានថែដល់ព្រះឧបជាធម្មបញ្ញាឌីសិនរហូតដល់ឆ្នាំ1984ក៏សូមសម្ដេចអំពីព្រះឧបជាឲ្យទៅសិក្សារៀនសូត្រសាលាបាលីពុទ្ធិកៈធម្មសិក្សានៅវត្តសេរីវង្សាយយិញឆ្នាំ84ដល់ឆ្នាំ85រៀននៅវត្តនរីវ័នលំញង87 86 87សិក្សាបាលីរួមនៅវត្តពុទ្ធសំរោងពេលនោះទៅរៀនប្រឡងនៅខេត្តព្រះក្លាំងចឹងទេរូបខ្ញុំណាបានសិក្សារៀនសូត្រដល់ស្រ័យថាញោមគាត់ឆ្លាញ់ឲ្យខ្ញុំណានឹងផ្ទះកាត់អំពីវត្តអារាមដែលកំពុងតែថែរូបជាហើយបានទៅរៀនសូត្របានប្រឡងចប់នៅបាលីរួមពេលនោះគឺថាគ្មានសាលាបាលីចំពោះទេហើយក៏បានទៅកម្ពុជាណានឹងទៅនៅជាមួយប្អូនដែលធ្វើចៅនីកានៅវត្តកម្ពុជាគេហៅថាវត្តទួលកសាំងនៅខាងលិចពេទ្យលោកសង្ឃផ្លូវពោធិតោនេះឯងតែញោមគាត់ឃើញយ៉ាងដូចនេះក៏គាត់អញ្ជើញទៅនៅកម្ពុជាជាមួយនឹងលោកប្អូនដែលទឹកដែលសប្តាហ៍នេះដែលជាសិស្សរបស់សម្ដេចសង្ឃអ៊ុំស៊ុំហើយសម្ដេចសង្ឃទេពវង្សនោះក៏ជាពហុសូត្ររបស់ទឹកយើងនេះមកថាកែវតារាហើយញោមគាត់បានទៅបំពេញជីវភាពទៅទីនោះក៏បានទៅប៉ះកង់ទៅបានទៅធ្វើយ៉ាងដូចម្ដេចហ្នឹងឲ្យមានជីវភាពរស់នៅឲ្យបានងាយស្រួលប៉ុន្តែពេលក្រោយបន្តិចនោះអនិស្ស័យបានវិលត្រឡប់មកមានន័យថាទៅនៅគម្រំហើយមិនសំប្រកបនឹងបួសទៅសឹកទៅវិលត្រឡប់មកវិញហើយញោមក៏វិលត្រឡប់មកវិញហើយគាត់ក៏មានឃើញកណាបានទៅសិក្សារៀនសូត្រនៅទីក្រុងកន្ធើរៀនបំពេញវិជ្ជាថ្នាក់ទី7 8 9នៅស្រុកកមុលឆ្នាំ90រហូតដល់ឆ្នាំ94ដល់ឆ្នាំ94 95 96ញោមក៏បានដុបកណាទៅសិក្សារៀនសូត្រនៅទីក្រុងកន្ធើនេះឯងបានសំណាក់នៅវត្តពិទូពោធិ៍សាសរាំងសីមកពេលទៅសំណាក់នៅវត្តមូនីរាំងសីមកពេលទៅដល់ទីបំផុតទៅវត្តពិទូពោធិ៍សាសរាំងសីនេះខ្វះប្រសង់ហើយប្រសង់មានតែព្រះអង្គមិនអាចណាទប់ទល់នៅជីវភាពរបួសរៀនបានក៏បានមន្តកណាទៅកាន់ប្រវត្តិសាស្ត្រដើម្បីនឹងជួយអវត្តអញ្ចឹងទេដល់ពេលខ្វះប្រសង់ព្រះឧបជាលទ្ធបញ្ញោដល់យើងនេះព្រះអង្គបានតែងតាំងខ្ញុំណាដែលជាប្រជាអធិការពេញសិទ្ធនៅវត្តពិទូពោធិ៍សាសរាំងសីចាប់ឆ្នាំ2ឆ្នាំ6អញ្ចឹងទេញោមក៏បានសម្រាប់ពេលនោះក៏ឈប់ដប់កណានឹងរៀនសូត្រ
យ៉ាងទេកណាចុះឡើងក្នុងរយៈកាលពីឆ្នាំ1996រហូតដល់ឆ្នាំ2021ក្នុងពជាកងដៅនេះគឺថាចុះឡើងឯនេះ3ថ្ងៃដល់4ថ្ងៃរហូតដល់ឆ្នាំ2000ជាងឃើញតែវាមិនស្រួលទេឡើងតារាចរឡានប្រទេសព្រោះណាស់យ៉ាងទេកណាក៏សុំតិគុណនឹងគង់នៅប្រវត្តិគុកពីទូពោធិ៍សាត់រាំងសីក្នុងនោះការនោះមានឧបជាលីជឿងសវណ្ណជោតព្រះអង្គមានរោគគាពាតហើយបាននិមន្តមកវត្តសវរពុទ្ធិញ្ញាណឆ្នាំ95ហើយបានយកទៅទីពេទ្យនៅទីក្រុងកន្ធើបានជួយស្រង់គ្រោះព្រះអង្គរស់នៅបាន8ឆ្នាំរហូតដល់ឆ្នាំ2003ព្រះឧបជាលីជឿងព្រះអង្គបានចូលទីមង្គលហើយព្រះឧបជាសង្វរពុទ្ធិញ្ញាណទៅកាន់ប្រវសានៅវត្តណាអស់5ប្រវសានៅវត្តពេជ្រជាវត្ត3ប្រវសាចឹងទេដែលក្នុងពេលនោះគឺថាញោមដែលគិតមានគុណមិនមែនតែកើតរូបរាងកាយខ្ញុំណាគឺថាជួយបំពេញនៅតម្រេះវិជ្ជាផ្លូវលោកក្តីផ្លូវពុទ្ធសាសនាក្តីរហូតដល់ខ្ញុំណាបានសិក្សារៀនសូត្រខាងផ្លូវលោកបានចប់ជាបណ្ឌិតខាងសាសនាទៅទុកដូចជាមេធាវីខាងច្បាប់នេះក៏ជាគុណធម៌មួយយ៉ាងធំធេងឲ្យនៅពន្លឺបញ្ញារូបរាងកាយរបស់ខ្ញុំណាបានជួយទៅដល់ផ្លូវពុទ្ធសាសនាទៅទុកដូចជាភេមរាជាតិរហូតដល់ថ្ងៃដែលញោមគាត់ជាចាស់យាធិមរណៈទៅតាមសុភាវៈធម៌ដែលកើតស្លាប់ជាធម្មតាក្នុងនោះក្នុងរយៈកាល3ថ្ងៃមានព្រះឧបជាដែលជាប្រមេគុណគ្រប់បណ្ដាខេត្តក្រុងនៅវារៈសណ្ដោគូឡុងទាំងមូលស្ទើរតែមកប្រទេសវៀតណាមឬសូដែលខ្ញុំបណ្ដាបានញោមក៏បានចូលទីបានស្លាប់ចូលទីមង្គលក៏ដូចជាទីហើយបដិជគុណលោកមានការអនុត្តសូដល់រូបខ្ញុំណាបីបើដឹងញោមកំពុងតែប្រឈួននៅរោគគាភាធិក៏ប៉ុន្តែប្រឹងបំពេញនៅករណីយកិច្ចរបស់ព្រះពុទ្ធសាសនាហើយដូច្នេះហើយព្រះអង្គអនុត្តសូក៏បាននិមន្តមកជួយបំពេញមានព្រះពុជាចន្ទសេរីដែលប្រធានពុទ្ធសាសនាអភិបាលពុទ្ធសាសនានៅខេត្តត្រវិញនិងព្រះពុជាតាំងណូក៏ទៅជាព្រះពុជានៅខេត្តអាងយ៉ាងហើយព្រះពុជាយ៉ាន់ដំនៅគៀងយ៉ាងហើយគ្រូយ៉ាន់ពឹងនៅហៅយ៉ាងក៏ទៅដូចជាប្រសង់នៅនាវត្តនាខេត្តព្រះអង្គចាប់អារម្មណ៍ក្នុងកាត់ពេលយ៉ាងខ្លីហើយចុះមកគ្រួសារដើម្បីរំលែកទុក្ខហើយក៏បានបំពេញនៅកុសលធម៌ដើម្បីឧទ្ទិសមគ្គផលចែកជូនទៅដល់វិញ្ញាណក្ខន្ធនៃសពរបស់ញោមបានជោគជ័យសម្រាប់ជាគួរហើយក៏យេតាគណៈកម្មការអាចារ្យញោមវត្តទីពិសេសគណៈកម្មការអាចារ្យញោមវត្តនៅវត្តសង្វរពុទ្ធិញ្ញាណស្រឡាញ់អនុត្តសូដល់ខ្ញុំណាត់ໄວបើកណាកំពុងតែរវល់នៅក្នុងកិច្ចប្រជុំពុទ្ធសាសនាក៏ទុកដូចជាបណ្ដាក្រសួងក៏ខំរៀបចំបំពេញនៅកិច្ចការវតាចម្លងកម្មញោមមានអាចារ្យបៀងជាដើមហើយក៏ទុកដូចជាគូហេតុលោកក៏មានគិតគូរដើម្បីនឹងធ្វើពិធីចុងក្រោយបង្អស់គឺថាចម្លងកម្មផ្ដាច់កម្មផ្ដាច់ពីញោមជាធម្មទានយ៉ាងអស្ចារ្យយ៉ាងបណ្ដាជឿជាក់ក្នុងពុទ្ធសាសនាការឧទ្ទិសផ្ដាច់កម្មផ្ដាច់ពីញោមដល់យុគទី3បានអនិច្ចធម្មតោហើយក្នុងរយៈកាល3ថ្ងៃនេះគឺថាមានប្រសង់វត្តសង្វរពុទ្ធិញ្ញាណមានពុហេតុជាហើយក៏ទុកដូចជាប្រសង់នៅវត្តពីទូពោធិ៍សាត់រាំងសីគណៈកម្មការអាចារ្យញោមវត្តយាយតាប្រជាពុទ្ធបរិស័ទនៅស្រុកឧមូលទាំងមូលមានចំណុចវត្តពោធិសម្រងក៏ទុកដូចជាសមាគមពុទ្ធសាសនាទីក្រុងកន្ធើដែលជាបានចាត់តាំងមកចូលរំលែកទុក្ខក៏ទុកដូចជាព្រះឧបជាអនុប្រធានពុទ្ធសាសនាមជ្ឈិមក៏ប្រធានអភិបាលពុទ្ធសាសនាទីក្រុងក៏ទុកដូចជាព្រះអង្គដែលជាវិជាធិការនៃស្ថាននៃពុទ្ធសាសនាខ្មែរព្រះអង្គក៏បានចូលរំលែកទុក្ខក៏ទុកដូចជាពុទ្ធសាសនាទាំងមូលមានប្រសង់វៀតណាម
ជាដើមក្នុងរយៈកាលថ្ងៃបានជួយបំពេញកុសលគុតុបដូចជាគណៈតំណាងរដ្ឋចាប់តាំងអំពីគណៈកម្មាធិការក្រុងរណសិរ្សមាតុភូមិវៀតណាមគណៈកម្មាធិការប្រជាជននៅទីក្រុងកន្ទើគុតុបដូចជាបករដ្ឋបណ្ដាស្ថាប័នទាំងអស់នៅទីក្រុងទាំងកន្ទើទាំងមូលបានរំលែកទុកចំពោះរូបខ្ញុំកណាដូចជាថាដូច្នេះខ្ញុំកណាស្មារតីសូមអភ័យទោសដល់ប្រកាសដំណើរទាំងឡាយព្រះអង្គដល់យាយតាគណៈកម្មការចាញ់ញោមវត្តក្នុងការរៀបចំទទួលរះទះអំពីផ្លូវទាំង4មានដេកដើរឈ្មោះអង្គុយបន្ទុកដូចជាប្រការណាមួយពុទ្ធសំរុំទៅដល់ប្រសង់បន្ទុកដូចជាគណៈកម្មការចាញោមវត្តយាយតាជាពុទ្ធកាត់ក៏សូមអភ័យទោសកិច្ចដែលក្នុង3ថ្ងៃនេះបំពេញទៅដោយបរិបូរណ៍សូត្រធម៌នឹងមានបាលីខ្មែរមានវៀតណាមមានសាសនាផ្សេងក៏ចូលមករួមដែរហើយចឹងទេបំពេញកិច្ចក្នុងរាត្រីកាលនេះជារាត្រីកាលចុងក្រោយបង្អស់បានការប្រតិបត្តិត្រៃសមាធិសិលនិមន្តប្រកាសដំណើរទាំងឡាយព្រះអង្គគេយនីរាត្រី3ហៅថាសន្មតថាឆ្លងបុណ្យហើយក៏បានបំពេញនៅកិច្ចពុទ្ធាពិសេសដល់សម្មាសម្ពុទ្ធនៃយើងបានឧទ្ទិសឋានព្រះអង្គបានត្រាស់ដឹងឈ្នះហើយក៏បានបំពេញនៅកុសលធម៌បានចែកឧទ្ទិសដល់អាកាសទេវតាប្រទេវតាភូមិកម្មណាក៏សូមបួងសួងដល់អាចនៃទេវតាទាំង4មានប្របាទពវេរៈប្របាទថេតរៈបាទគ្រូប្រខាប្របាទគ្រូរហកាសដែលមានទេវតាទាំងពុទ្ធវិជាទេវតារក្សានៅគេហស្ថានភូមិឋានទីនេះសូមបីបងនាំផ្នែកទៅដល់ប្រកាសដំណើរទាំងឡាយគ្រប់ព្រះអង្គជួបតែសេចក្តីសុខកើតសូមអុយកើតជាណាមានតម្រេះដូចញាណប្រាមានបញ្ញាដូចព្រះមហោមានចេះសន្តោសដូចព្រោះមានរូបល្អដូចញាណវិសនិងប្រកបសេចក្តីប្រកបនូវសម្បត្តិទាំងឡាយ3កើតសុខសួស្តីរៀបរាប់កាយសួរគៀនរូបពេនទាំងឡាយសំណាក់អាស្រ័យអញ្មានទុករូបភ័យក្នុងហត្ថទីសបាយទេអហើយយ៉ាងជាតាំងខេបមេវសម្បត្តិចន្ទុសេចក្តីប៉ុនប៉ងបំណងរបស់ប្រកាសដំណើរប្រធានរដ្ឋគណៈកម្មការចាញោមវត្តនិងពុទ្ធបរិស័ទគ្រប់ជាន់ថ្នាក់យ៉ាងណាសូមបានសម្ភារសម្រេចដោយសេចក្តីរូបប្រកាស8គ្លៀបខ្លាយដូចជាប្រការរដ្ឋទីឡើយសាធុសាធុសាធុភាពក្នុងពេលដែលបានទទួលដំណឹងទូប្រពរបស់គុណនេះហុងបានធ្វើមរណភាពប្រសង់ក៏ដូចជាពុទ្ធបរិស័ទនៅក្នុងចំណុចវត្តគិរីសក្ខារាមណាំសើងក៏មានការសោកស្ដាយនិងតបស្លុតអំពីការបាត់បង់ដ៏ធំធេងនៅក្នុងนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะอิติปิโสภะคะวิอะระหังสัมมาวิเจียจารณะสัมปันโนสุขโตโลกวิทูอนุตตรปุริสัตเตอมัสสารติสัตตาเทวมนุสสานังปุตโตภะคะวิยติสวากาโตสุขโนสมหัตตาจัสยะทังพระมจาริสปัตตะเขนังกายกรรมังเวียจากรรมังปัตตะเขนังปัตตะเขนังมโนกรรมังเวียกันตวานิเวตโยสัพเพโลกัมนิเยสัตตาจีวันตาระเหตุกรรมโนยังปุญญนังสัพเพละพันโตมะมะเจตัสสะเตสาธุสาธุបន្តទៅនេះដោយនិស័យព្រះអង្គមកនៅពេលនេះក៏សូមរតនានិមន្តព្រះអង្គរៀបចំសង្ឃដីដើម្បីធ្វើពិធីតបដូច្នោះមនុស្សធ្វើពិធីឡូអត់ដែរទៅហើយ
ហើយដូច្នោះដើម្បីបន្តនៅពេលនេះគឺសូមរតនានិមន្តប្រសង់ដែលនៅទីនេះសូមមិនមកជុំវិញណាមិនមកឈរជុំវិញដើម្បីយើងធ្វើពិធីតោះបំឡុងតោះសះប្រឡងគឺយើងតោះរបស់10យ៉ាងប្រើប្រាស់របស់ប្រសង់ណាដែលហៅថាតោះសះប្រឡងក៏ណាបានទាំងអស់អង្គឈរជុំវិញមកឈរខាងក្រៅតិចទុកសម្រាប់ប្រតិជនគុណលោកដែលប្រតិសិនណាបងអង្គណាបានទាំងអស់នេះមិនឲ្យចូលជុំវិញទេយកទៀតណាឈរជុំវិញទៅហើយមើលខាងកណ្ដុងដែលតាក់សិនបានហ្នឹងបងខាងកណ្ដុងដល់ពេលប្រគ្រូមិនដើរក្នុងខាងក្រៅទៀតណានេះមកខាងក្រៅឈរមកជួទៀតណាគ្រូចាខាងក្រៅនោះឈរមកជួទៀតណាប្រសង់ណាមិនមកជួណាមកជួខាងមុខទៀតណាមកជួខាងមុខបែរមុខជួណាចូលទៅពេញកណ្ដៅឲ្យទឹកចឹងលងអង្គសគុំទូកុសលព្រះបាទដល់លោកតាអ៊ីសារីចំណែកហើយសូមគុណគ្រប់ព្រះអង្គយើងតាំងចិត្តស្អាតល្អបរិសុទ្ធចិត្តមួយគំនិតមួយបាញ់តម្រង់ទៅលើវិញ្ញាណខណ្ឌរបស់លោកតាអ៊ីសារីដើម្បីយើងឧទ្ទិសនៅមហាកុសលទាំងអស់នេះទៅដល់ដួងវិញ្ញាណខណ្ឌរបស់លោកតាចិត្តសូមអង្គអនិច្ចាវតសង្ខារាឧបតវយធម្មិណោឧបចេតវានិរាចន្តុទេសង្វោបស្សមោសកហអនិច្ចាវតសង្ខារាឧបតវយធម្មិណោឧបចេតវានិរាចន្តុទេសង្វោបស្សមោសកហអនិច្ចាវតសង្ខារាឧបតវធម្មិណោឧបចេតវានិរាចន្តុទេសង្វោបស្សមោសកហអចិរੰវតយ៉ាងកាយោបដ្ឋវង្ហតិសេសតេឆោធោអពតវញ្ញាណោនិរថង្វកលេងករាងអាយុឧស្មាចវិញ្ញាណังយតិកាយ៉ាងចហន្តមង្អបវត្ថោតតេសេតនិរថង្វកលេងករាងយថាតណ្ដេនគោបាលោគាវោបចេនតិកោចរងអេវងចរិយចមាជុចអាយុងបចេនទេបានេនាងមេតាញ់ចសពលោកស្មាងមានសម្ភាវយេអបរិមាណងឧត្តងអថោចតរិយាញចាសម្ភាថាងអវេរាងសបតាំងតថាញ់ចរងនិសណោវិសយណោវិយកកាសវិកតមធោអេតាំងសតាំងអថតយប្រមមេតាំងវិហារាងអេតមេហតថាញ់ចអនុបកម្មសៃលវតសនេនសម្បណ្ណោកាមេសវិនយកេឋានហេជាតកបសៃយ៉ាងបណារេតៃទេសកតវាពុទ្ធរតនាងអូសតាងអតមាងវរាងអតាំងទេវមនោសានាងពុទ្ធតេជេនសោតិនេนาสันตุปัตตเวสาเปตุขาโวปสเมนตุเตสักกตวาเทอมรตนังโอสทังอตมังวารังปะเดลหอปสมนังธรรมเตเจนะโสติเนียนาสันตุปัตตเวสาเปพยาโวปสเมนตุเตสักกตวาสังขารตนังโอสทังอตมังวารังอาหุนายยังปาหุนายยังสังคเตเจนะโสติเนียนาสันตุปัตตเว
สัพเพโรเกียวุปัสสะเมนโตเตยะถาเวรวะหาปุราบริโภเรนติสากรังเอวเมวัยโตเตนังเปตานังอุปกาปเตจิตังปฏิตังตุมหังแคปะเมวสเมจันตุสัพเพโพเรนตุสังกัปปะจันโตปันนรสาวยะถามณิโจตระสายถาสาพิติโยวิวาจันตุสาปโรโกวิญญาสันตุเมเตภวันรันดารายโยสุขัยติเขียยุกอภเวอภิเวียตนาไซเลสนัยจังวัตยปัจจัยโนจัตตารธรรมเมียวัฏันเดอายุวันโนสุขังปะลังยังกันจะกุศลกรรมังกตาปังกระยามมากาเยนเวียจามนัสสะสุกเสสุกตังกตังเยสัตตาสัญญนองสัพเพโลกัมเหเยสัตตาจีวันตาหาระเหตุกรรมนอยยังโภจนังสัพเพละพันตมะมะเจตัสสะเตมาโทรกันติวสร้างแห่งวัดประกาศรุณาเสริมลงอัตมอดกายกับถอยบุคุมประจมไปรอดเมืองพุทธธรรมสังกิติปุติเล็กเสริมอภิวัตต้นกายกับถอยบุคุมโอวิรักสัมมนาปุรักเมืองอัปโรปิเชียกรบจำนวนในวัดสงวาภูทิเนียนสมเพื่อเกรวักเกจมพวกได้จุกุลวัฒนศิธาได้เจสในพุทธศาสนามิชมอนุปเทียนในสังฆบิบาลพุทธศาสนาไอ้บุญเต่าไอ้ผมแต่งปูวันนี้จะสร้างกรุปองบานในบนมุกตาเปลมาทำวิธีตรงนี้นี่เราเอตริกาจงวิจับบาดพือบาดนมัสกัตนะเตลติมวนประสังใบองติสนาสเกยันเนียหลังบนบานพือเกจพุทธพิเศษประตาเกียรติเกิดพิธีตัวผลลำตั้งแต่ในบางสกุลดาวรุ่งเนี่ยที่ตักบทโยมลิสรีมาตาแต่ยี่บางได้จะทำเตาโดยในปัญญากุศลระบบโยมได้เจียมวยบังคับระบบโรบเชียตั้งปีพระองค์ได้นวัดสวรรค์พุทธิเนียนในโรบเชียลิสรีโรบเชียองค์ประตูวิเชียการก่อสร้างระบบก็ต้องปัจจุบันก็ตุกไปเจียนาก็เมียนในจักรรามอย่างทุ่มเทบอกพระพุทธศาสนาอย่างมูลนองลูกเมียนสมาคมประสังสังกีสนาหาเจียกรุบไข่กรมก็ตุกไปเจียอารามอนกนะอภิบาลพุทธศาสนาพิวิเศษเมียนพระเชียตั้งใบประองอย่างทุ่มนองไปช้ำดำนางเอาใบไข่ตั้งเมียนพระเชียรัฐปัญญาดาวยืมพระเชียตั้งโนหนึ่งพระเชียจันทสรีให้สับสานให้กระตุกวิเชียพระเชียนกแคดยิงยางโนยางโนเฮายางให้หนึ่งที่กรมโฮจิมินห์bình dương mìnhเพื่อโคตรดาวกับมายุงตาวคนโมกดำเบยmộtปีประสาตั้งแต่ขยมปัญหาส่งดำนางหอยกลัวซาโยมกระตุกวิเชียบอกโอนเฮ็ดเผาสันดานต่างๆได้จากโคนจากเจ้าต้องประเปิดสันดานก็ส้มทำตุกดาลประเทศจีนถอยเบิกนองระยะการประมาณทั้งไงประหองก็ปาริปุตขนมพระพุทธศาสนาบานประชุมอระยะการปีหนึ่งใบทั้งไงในที่กรมโฮจิมินห์ชิมวยขนมนากระปุมแต่เซย์สบายกระปุมแต่เจ๊กปีอภิวัตในพุทธศาสนาขนมลูกเมียนกันนะเทระเวียเท้าทางกันนะมหานิกายยืนถ้วยอยากดึงเด็กยืนปกปรุงสามัคคีดังไปหนึ่งยืนคุยบรรทอนเอาเราพุทธศาสนาทำไมยืนว่ามีเพียบชื่อเลือดจิ๋วแซ่ขนมวิสัยดอกบันดาลทนเทียนลูกเมียน
មណនិស្សិតនៅវិទ្យាស្ថាននៃពុទ្ធសាសនាខ្មែរតទៅអនាគតគឺថាមានក្របខ័ណ្ឌបណ្ដុះបណ្ដាលទៅតាមធនធានបន្ទុកដូចជាយកគោលនយោបាយជួយដល់ប្រជាជាតិមានភាពរីកចម្រើនក្នុងវិស័យរៀនសូត្របន្ទុកដូចជាព្រះអង្គសំណូមពរយ៉ាងច្រើនបញ្ហាសំខាន់ដែលទិដៅផែនការនៃព្រះពុទ្ធសាសនាបានកត់ត្រាក្នុងគណៈអចិន្ត្រៃយ៍នៃព្រះពុទ្ធសាសនាក៏យកទៅជាផ្លូវការស្រាប់តែថ្ងៃទី2ក្នុងរាត្រីកាលថ្ងៃពុទ្ធញោមក៏បានធ្វើនិច្ចធម្មទៅកណ្ដាលរាត្រីកាលបណ្ណាក៏បាននិមន្តមកក៏បានថ្វាយដំណឹងឲ្យព្រះអង្គដឹងក៏ប៉ុន្តែដល់ពេលព្រលឹមព្រះអង្គបានដឹងនៅកម្មវិធីក៏បានសួរសុខទុក្ខដល់ខ្ញុំណាព្រះអង្គក៏បានលះកាត់ទៅលោឆ្ងាយយ៉ាងធំធេងក្នុងការឆ្លៃរាប់អាននៃខ្ញុំកណាដូចជាសង្គមគ្រួសារហើយព្រះអង្គដែលជាព្រះតេជគុណមួយអង្គដែលមានសគុណទៅលើអ្នកឪពុកម្ដាយជាពិសេសបានលោកតាព្រះអង្គបានមកពុះមកពេញនៅឧបជារហូតទៅដល់ព្រះអង្គសុគតទុកដូចជាព្រះអង្គបានរៀបចំបុណ្យយ៉ាងធំធេងដែលខ្ញុំណាឃើញពីចម្ងាយក៏អូសួរសុខទុក្ខសូមធម្មទុកដល់ព្រះអង្គហើយម្យ៉ាងមួយទៀតខ្ញុំណាក៏បានថ្វាយបង្គំនិមន្តពីចម្ងាយក៏ព្រះអង្គវាឱកាសយ៉ាងមានតម្លៃគឺពេញកិច្ចក្នុងរាត្រីកាលនេះហើយសូមទេវតាទាំង10000លោកធាតុជួយអភិបាលព្រះអង្គជួបតែសេចក្តីសុខរីកចម្រើនប្រកាយអមមួនដើម្បីបន្តនៅពុទ្ធសាសនាម៉ែយើងទូទៅបន្ទុកជាផ្លូវពុទ្ធសាសនាមូលឲ្យមានភាពរីកចម្រើនតទៅអនាគតហើយសង្ឃឹមថាផុតពីគុណចាស់ព្រះពុជាប្រមាណចំនួនទៅគុណ3អង្គ2អង្គទេផុតពីនោះទៅដល់ព្រះអង្គដែលជាបន្តវេនទុកដូចជាមួយខ្ញុំកណាដើម្បីជួយនៅក្នុងពុទ្ធសាសនាខ្មែរយើងមានភាពរីកចម្រើនតទៅបាត់គ្រប់5ផងប្រសាហើយក៏សូមទេវតាទាំង10000លោកធាតុចក្រឡាវ៉ាន់ជាពិសេសទេវតារក្សានៅទីស្ថានទីនេះអធិរក្សាដល់ព្រះអង្គទុកដូចជាវិញ្ញាណក្ខន្ធស្ដាប់របស់ញោមសូមអរគុណសពសាធុការដល់ព្រះអង្គតែចម្រើនគ្រប់ប្រការនៃប្រកបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈបលៈសម្បត្តិទាំងឡាយប្រការសម្បត្តិសុខសម្បត្តិសួរសម្បត្តិអមតៈយទីអវសានសុឧកាសកាយកម្មវិជ័យកម្មមនោកម្មយហៃបញ្ញកម្មពេញវេកែខោបចៅប្រាក់ខោសួរប្រនិធានសាធុសាធុសា